យប់ក្មេងដេកលក់ខាងក្រៅងងឹតចាក់ភ្នែកមិនធ្លុះភូមិដើមអំពិលស្ងាត់ជ្រាបក្នុងផ្ទះល្វែងមុខតាង៉ែតយាយមុកនិងលឹមឪពុកម្ដាយកូន3នាក់អង្គុយដំកង់ជុំវិញចង្គៀងចានខ្លាញ់ត្រីមួយ ដែលមានពន្លឺបំភ្លឺភ្លឹបផ្លែតភ្លឹបផ្លែតច្បាស់ប៉ុនចង្អេរនៅជុំវិញសសរទ្រូងមានផ្តិលខាត់មួយ និងត្រឡោកដូងពីរដាក់ទឹកពេញ នៅបៀតយាយមុកមានហឹបស្លាឈើមួយ ទ្រស្លឹកម្លូលឿងទុំលាយរលួយខ្មៅ ហើយនៅក្បែរនោះមានអកកំបោរធ្វើពីក្រឡតាំងឆាយតាង៉ែតអង្គុយបៀតសំពីថ្នាំធ្វើអំពីស្លឹកត្នោតគាត់ឈ្ងោកស្ដោះទឹកមាត់ជាញឹក ហើយស្រមោលគាត់ផ្ដិតនៅជញ្ជាំងធំជាងរូបគាត់5 6ដង បានអន្ទោលឈ្ងោកចុះឡើងត្រាប់តាមប្រានគាត់លឹមមុខក្រៀមស្រងូតកាន់កន្ទុយឈើតូចមួយឆ្កឹះប្រឆេះចង្គៀនចានខ្លាញ់តាង៉ែតយាយមុខមានកូន5នាក់គាត់បានរៀបឲ្យមានផ្ទះសម្បែងកូនច្បង4នាក់រួចហើយ នៅជាមួយខែទៀតគាត់នឹងរៀបការកូនពៅលឹមគាត់ដល់រៀបការលឹមរួចគាត់នឹងចូលទៅរៀនវត្តត្បូង អ្នកទាំង3នាក់ជជែកគ្នាអំពីសុខទុក្ខក្នុងគ្រួសារយាយមុកពេលនោះត្រេកអររីករាយដោយដឹងថាកូនច្បងគាត់2នាក់បានសុខសប្បាយតាង៉ែតសួរដំណឹងកូនទី3ដែលមិនទាន់មកលេងជិត2ខែ តាំងពីប្រពន្ធឆ្លងទន្លេរួច ក្រោយមកលឹមបាននិយាយកំណែនលើកនេះពូផាន់កេណ្ឌអ្នកភូមិយើង10នាក់គាត់លេងអស់ដៃហើយ គាត់ដឹងថាខ្ញុំរវល់រៀបការខែក្រោយគាត់ធ្វើបិទភ្នែកហើយកេណ្ឌខ្ញុំយកទៅធ្វើគូលីជប៉ុនទាល់តែបានយាយមុកបានកាត់ម៉ែឮថាពីអាទិត្យមុន នាងហេងយកភួយកទៅជូនលោកចៅវាយថាគេសរសើរនាងហេងគ្រប់គ្រប់គ្នាត្បាញស្អាត ថ្មីថ្មីនេះទៀតពីម្សិលមិញម៉ែឮគេថាមេឃុំផាន់បានចោលសម្ដីថាលោកចៅវាយចង់បាននាងហេងឪវាអន្តិតលឹមឯងបានឮឬទេរឿងនេះ កាលខ្ញុំទៅផ្គប់ពូស្វាយរដូវចម្រូតមុន ខ្ញុំបានស្ទាបចិត្តឪពុកក្មេកម៉ែក្មេកឃើញថាគាត់ល្អពិតគាត់មិនចេះប្រកាន់ទេ គាត់ចូលចិត្តឲ្យខ្ញុំនិយាយជាមួយនឹងគាត់អង្គុយលេងជាមួយនឹងគាត់ឯចំណែកហេងវិញ បានបញ្ចេញសេចក្តីស្នេហាស្មោះត្រង់មកលើខ្ញុំហេងមិនខ្មាស់អៀនកិច្ចមុខលបហែកជញ្ជាំងមើលទេ យើងបាយជាមួយគ្នា យើងបានបណ្ដើរគ្នាទៅមើលទឹកស្រែវែងយើងបានរែកអាចគោយកទៅចាក់ស្រែថ្ងាន់យើងបានជួយជន់អង្ករគ្នា ហេងបាននិយាយប្រាប់ខ្ញុំថា មុននឹងបានជួបខ្ញុំច្រូតនៅស្រែវៀនមានអាចារ្យឆេងគេទៅដណ្ដឹងគាត់ម្ដងដែរតែដោយអាចារ្យឆេងធ្វើរឹកធំពេកធ្វើការងារចុងដៃចុងជើងហេងក៏មិនព្រមទទួលយក ពេលដែលខ្ញុំទៅបំរើខ្ញុំបានជួបជជែកអាចារ្យឆេងញឹកពីធរអា តាមខ្ញុំស្គាល់ចិត្តហេងខ្ញុំហ៊ានទុកចិត្តថាគង់តែមានអ្វីមករារាំងក៏ហេងមិនចោលខ្ញុំដែរខ្ញុំថាលោកចៅវាយទោះជាធំជាងនេះទៅទៀតក៏មិនអាចផ្គប់សេចក្តីស្នេហា យើងដ៏បរិសុទ្ធបានឡើយហេងប្រកាសជាស្លាប់រស់ជាមួយខ្ញុំឪអទៅដូចមាត់ទៅឯងដឹងទេ ពេលឥឡូវមេឃុំផាន់មានអំណាចណាស់គេអាចខ្វៅទោសពង្រត់ប្រពន្ធកូនបានដោយងាយឯងចាំទេ កាលកំណែមុនដំបូងនោះផាន់បានបង្ខំចាប់អន្តិតអិនយកទៅពោចិន្តុងទាំងឈឺទាល់តែគ្នាស្លាប់នៅកន្លែងធ្វើការឥឡូវនាងយិនអាសៅអាអ៊ុនម្ដាយកូនវា នៅរហេមរហាមជាពុនពេកហើយមិនបានទាំងឃើញផ្សែងភ្លើងប្តីនឹងឪផង ឪបារម្ភណាស់ឯងទៅធ្វើគូលីកាលណា កំណែនលើកនេះត្រូវទៅព្រឹកស្អែកអញតែនឹងរឿងកំណែនអញក្តៅណាស់មួយជីវិតអញនេះជាប់កំណែនស្ទើររាល់ឆ្នាំ ថ្នល់ព្រែកហូរចាក់អង្រែសុទ្ធតែអញបានលើកទាំងអស់ផ្សារសាលាស្រុកក៏អញបានទៅលើកបានឆាយដែរអាបារាំងអាជប៉ុននេះចំជាពួកចង្រៃគិតតែពីកេណ្ឌចាប់ពីខ្មែរកម្មរបស់យើងទេឪវាអើយយាយមុកបានឆ្លើយយ៉ាងស្ងួត យើងរះត្រូវតែទទួលកម្មនេះ ព្រោះយើងបានធ្វើបុណ្យពីជាតិមុនមិនល្អគ្មានកម្មឯណាទេម៉ែលឹមបានកាត់ មកពីយើងល្ងងមកពីយើងខ្សោយបានជារាជការបារាំងជប៉ុនអស់នោះសង្កត់យើងនេះមើលជាស្ដេចពួកទេពចុះមកយកកំណើតជាមនុស្សលោកអន្តិតលឹមឯងដឹងទេយាយម៉ុកបានឆ្លើយយើងពីជាតិមុនមិនខំធ្វើបុណ្យបានជាជាតិនេះត្រូវវេទនាកុំច្រឡំម៉ែលឹមកាត់មនុស្សយើងកើតមកមានសិទ្ធិស្មើគ្នាគ្មាននរណាធំជាងនរណាទេឈប់និយាយរឿងនេះទៅអន្តិតលឹមយាយម៉ុកបន្ទោសឯងលែងជឿបុណ្យបាបហើយណែម៉ែវាយើងបបួលគ្នាថ្វាយបង្គំព្រះវិញទៅល្អជាងថាចាប់ភ្លាមយាយម៉ុកក្រោកដើរទៅហូតធូប3សរសៃពីបំពង់ក្រដាសពណ៌លឿងហើយអុចបូជាព្រះពុទ្ធរូបមួយកញ្ចក់ដែលចងព្យួរនៅលើជញ្ជាំងស្លឹកក្បាលដំណេកលឹមមិនបាននៅរួមថ្វាយបង្គំជាមួយផងទេគាត់ចុះទៅដីដាក់ចំបើងមើលភ្លើងគោតាង៉ែតយាយម៉ុកបានអង្គុយបត់ជើងបែរមុខទៅរកកញ្ចក់ពុទ្ធរូបសូត្រធម៌វត្តល្ងាចសន្យាប្រព្រឹត្តតាមទាំងអស់ដល់សូត្រចប់យាយម៉ុកបានបួងសួងដល់ទេវតាអ្នកតាចាស់ស្រុកលោកយាយចាស់ស្រុកទាំងប៉ុន្មានដែលរក្សាភូមិដើមអំពិលឲ្យជួយកំចាត់ដេញសត្រូវកុំឲ្យមកបៀតបៀនសូមឲ្យបានទឹកភ្លៀងគ្រប់គ្រាន់កុំឲ្យមានក្តាមកណ្ដុរចាបស៊ីស្រូវរាល់យប់រួចពីសូត្រធម៌វត្តល្ងាចតាយាយបានចូលដំណេកភ្លាមតែយប់នេះគាត់បានអង្គុយនៅបៀតចង្កៀនចានខ្លាញ់ហើយនិយាយគ្នាទៅទៀតតាង៉ែតបានផ្ដើមអន្តិតលឹមប្លែកណាស់ឥឡូវវាខុសពីក្មេងឆ្ងាយណាស់កាលពីនៅកុមារវាជាអ្នកលេងច្រើនសប្បាយច្រើនលោកគ្រូស្រឡាញ់វាហើយយកវាដើរតាមគ្រប់ខេត្តរហូតដល់សៀមបានបាសាក់ព្រះត្រពាំងវាចេះស្មូតចេះធ្វើបទពាក្យ7ពាក្យ8កកតិភូជុងពំនូលព្រំកតិលៈកាលនៅបួសវាដើរទេសនាយ៉ាងល្បីល្បាញចេះគម្ពីរគួរសមដែរតែតាំងពីសឹកមកវាប្រែច្រើនរឹកត្រឹមត្រូវតែវាមិនជឿការបន់ស្រន់ទៀតឡើយវាជាកូនចេះដឹងណាស់យាយម៉ុកបានឆ្លើយឪវាឃើញទេប៉ុន្មានថ្ងៃនេះវាបានជន់អង្គរែកទឹកចាក់ពេញពាងទុកឲ្យយើងស្រេចវាមិនដែលធ្វើឲ្យយើងព្រួយទេស្រាមិនផឹកដើរលេងយប់ក៏មិនដើរបន្តិតលឹមម៉ែឯងឆ្ងល់ណាស់ឯងដែលចេះធម៌ទេសនាប្រដៅគេទៅរហូតដល់សៀមបានបាសាក់ព្រះត្រពាំងបែរមកសឹកលែងជឿកម្មផលអស់លែងបន់ស្រន់អស់ព្រោះតែខ្ញុំបានទៅបាសាក់ព្រះត្រពាំងហើយបានជាខ្ញុំកែប្រែហេតុអ្វីក៏ដូច្នោះឪមិនដឹងទេកាលខ្ញុំបួសបាន2វស្សាខ្ញុំបានតាមលោកគ្រូទៅបាសាក់ព្រះត្រពាំងនៅកុដិដែលខ្ញុំនៅរាល់ថ្ងៃសិលមានឧបាសកខើចជើងពិការម្នាក់បានយកចង្ហាន់មកប្រគេនលោកឧបាសកនោះចូលចិត្តនិយាយពីរឿងសង្គមមនុស្សដែលកើតមានលើដីពិតៗគាត់ឆ្លាតវៃចេះបបួលលោកគ្រូឲ្យចូលចិត្តស្ដាប់រឿងគាត់និទានប្រៀបដូចជារបៀបគ្រប់គ្រងរដ្ឋក្នុងសកលលោកហើយនឹងការប្រែប្រួលសង្គមក្នុងលោកតាំងពីកើតមនុស្សមកឧបាសកចម្លែកពិការជើងនេះបានសូមអនុញ្ញាតលោកគ្រូមេកុដិបើកច្បាប់ឲ្យភិក្ខុសាមណេរនៅក្នុងកុដិមកជជែកមកស្ដាប់លេងកាលណាគាត់មកនិយាយដូចនេះវេលាគាត់មកម្ដងម្ដងនេនភិក្ខុបានមកជុំអង្គុយបត់ជើងចាំស្ដាប់គាត់ប្រាជ្ញក្នុងសេចក្តីទេសនារបស់គាត់គាត់មិនដែលនិយាយពីរឿងប៉ះពាល់ដល់ពុទ្ធសាសនាទេគាត់និយាយតែការជាក់ស្ដែងពិតៗមានអ្នកស្ដាប់ចំនួនច្រើនទាំងសង្ឃទាំងគ្រហស្ថបានពិចារណានៅសម្ដីគាត់ហើយបានយល់ព្រមតាមគាត់ថ្ងៃមួយគាត់បានលើកបញ្ហាមួយមកឲ្យលោកសង្ឃជួយពិចារណាគាត់សូមឲ្យជួយរកហេតុភេទឬកែវដែលធ្វើឲ្យប្រជាជនវៀតណាមវេទនាតោកយ៉ាកល្ងិតល្ងងមានលោកសង្ឃច្រើនអង្គបានមូលមាត់ថាទុក្ខវេទនារបស់ប្រជាជនវៀតណាមកើតមកពីកម្មអាក្រក់ដែលខ្លួនបានធ្វើពីជាតិមុនហេតុនេះជាតិនេះត្រូវទទួលកម្មផលរបស់ខ្លួនបើចង់ផុតទុក្ខវេទនាត្រូវតែខំសាងសមាទានស្វែងរកផ្លូវទៅនិព្វានឧបាសកខើជើងបានឆ្លើយតបឡើងតាមយោបល់ខ្ញុំព្រះករណាខ្ញុំបាទទុក្ខវេទនារាស្ត្រវៀតណាមនិងរាស្ត្រខ្មែរគឺបណ្ដាលមកពី របៀបគ្រប់គ្រងរាជការនៅប្រទេសនោះមេរោគធំធំដែលធ្វើឲ្យប្រជារាស្ត្រខំធ្វើការមួយថ្ងៃមួយថ្ងៃពីព្រលឹមដល់ព្រលប់តោកយ៉ាកអត់បាយស្ទើររាល់ឆ្នាំគឺមកពីការជិះជាន់នៃពួកបារាំងនិងពួកអង្គជ្រូដែលចូលរួមគ្នាការពារផលប្រយោជន៍ផ្ទាល់ក្រុមរបស់គេក្នុងពេលនោះមានឧបាសកម្នាក់សក់ស្កូវចាស់បន្តិចដែលជាម្ចាស់ដីរាប់រយហិកតាហើយមានគូលីឈ្នួលដល់ទៅ100នាក់បានឆ្លើយទាំងគំរាំងថាមានតែពួកកុងសានកុម្មុយនីសទេដែលអាចនិយាយដូចលោកចំពោះសម្ដីម្ចាស់ដីនេះឧបាសកខើជើងបានឆ្លើយដោយរំទុំថាខ្ញុំមិននិយាយពីកុងសានកុម្មុយនីសពីហ្វាហាវពីកាវដែរទេខ្ញុំគ្រាន់តែសូមយោបល់របស់អស់លោកនិងព្រះតេជគុណគ្រប់អង្គតែប៉ុណ្ណោះឧបាសកម្ចាស់ដីគ្មានចម្លើយទៀតហើយគ្រប់សង្ឃនៅស្ងៀមឧបាសកខើជើងនិយាយរឿងផ្សេងទៀតខ្ញុំបានពេញចិត្តសេចក្តីអធិប្បាយរបស់ឧបាសកនោះណាស់ខ្ញុំបានសាកសួររៀនពីឧបាសកនោះរំលាយការងឿងឆ្ងល់ជាច្រើនហើយក្នុងកំឡុង6ខែនៅកុដិសំណាក់នោះខ្ញុំបានស្ដាប់បានចេះរឿងជាក់ស្ដែងច្រើនលើសពីសាសល្បែងសាសទេសខ្ញុំបានកំណត់ទុកថាឧបាសកខើជើងជាមនុស្សស្រឡាញ់អ្នកក្រីក្រពិតៗហើយប្រមូលរកគ្នាដោះទុកអ្នកតោកយ៉ាកខ្ញុំបានសន្យាក្នុងចិត្តថាដល់សឹកត្រឡប់ទៅជួបគាត់វិញតែដោយជាប់ចំណងគ្រួសារខ្ញុំក៏មិនបានត្រឡប់ទៅជួបគ្នាវិញការខ្វាយខ្វល់ចិញ្ចឹមជីវិតដោយវេទនាសព្វថ្ងៃបានបង្ខំឲ្យខ្ញុំជៀសផុតពីការចិញ្ចឹមសត្វការរកក្តាមការនេសាទត្រីហើយធ្វើឲ្យឃ្លាតឆ្ងាយពីការបន់ស្រន់ជឿជាក់លើទេវតាជឿលើអ្នកតាតាមម៉ែបើវេទនាដូចនេះគួរណាស់តែខំភាវនាខំធ្វើបុណ្យថែមទៀតមិនត្រូវឡើយគិតតែរកត្រីចិញ្ចឹមមាន់ខ្ញុំយល់ថាក្តីវេទនានេះមិនមែនមកពីកម្មផលវាសនាទេគឺប្រកាសមកពីរបបបារាំងជប៉ុនជិះជាន់បើចង់បានសុខទាល់តែយើងខំប្រឹងមិនមែនគ្រាន់តែយើងអុជធូបអង្វរទេវតាបានសេចក្តីសុខទេឈប់និយាយទៅតាង៉ែតបានខាត់អន្តិតវាមិនស្ដាប់យើងទេតាមយថាកម្មវាចោះលុតចង្គៀងទៅស្អែកព្រឹកឯងដើរទៅពោចិនតុងផងយាយមុកបានបន្ថែមថាចប់យាយតាចូលដំណេកលឹមបិទទ្វារលុតចង្គៀងរួចគាត់បានប្រាស់ដេកលើកន្ទេលក្រហមនៅខាងជើងមាត់ទ្វារ